ដើររករតោះសឹកបាច់ស្បែកជើងរមិនបានដល់បាក់បានណាមកអញ្ចឹងអីក្រោបហើយទៅតូចប៉ុនប៉ុនវាដៃណាណាក្រោបហើយណាអ្នកចង់បានតូចចិត្តអីនាងពួនណានាងពួនគឺអញ្ចឹងបងនាងពួនខ្លំ7នាងពួនស្ដៅនាងពួនមានដូចគ្នាណាដូចគ្នាទាំងអស់តម្លៃក៏ដូចគ្នាដែរចង់បានឆាតមកនាងពួនហ្នឹងមហាស្នេហ៍ខាងរកស៊ីណាបាទរកស៊ីអាណិតស្រឡាញ់តិចតិចមកបាទដល់ពេលមានរឿងអីរត់តែបន្តិចបាំងខ្លួនបាត់ទៅមករកមិនឃើញទេអញ្ចឹងណាមានបញ្ហាអីមានអសន្នអីហ្នឹងជួយលឿនណាពូកែស័ក្តិសិទ្ធិណាអារោគស៊ីខ្លាំងហ្មងនាងពួននេះហ្នឹងបានហៅគេថានាងពួនណាមិនមែនអត់អីចេះតែនាងពួននាងពួនណែទេបាទលោកតាដើរប្រាក់អត់ជាកុហកអីចង់បានឆាតមកណាញាក់នេះមាននិស័យឆាតមកលោកតាដើរប្រាក់អត់មានតែកុហកបោកប្រាស់ទេផ្ទះកាចណាណាបាបកម្មនរោគណានៅពេលទៅមើលខ្លួនឯងតើ